ងាប់មិនចេះស្អុយហើយរុយអត់រោមតើជាអ្វីទៅទី1ជាលិកាទី2អាចូលទី3សាក់ងន1អាចទាញឲ្យវាយឺតបានដោយបង្គោលភ្លើងនោះមានខ្សែភ្លើងនៅជាប់នឹងបង្គោលភ្លើងផងដែរហើយបង្គោលទាំងពីរស្ថិតនៅលើបាល់ធំមួយដោយគេដឹងថាកងកៅស៊ូនេះអាចទាញបានដោយមិនដាច់និងអាចរួមតូចមួយវិញបានសំណួរហើយយើងអាចផ្លាស់ទីកងកៅស៊ូនេះបានតាមរបៀបណាបើអាចត្រង់កាត់ខ្សែបង្គោលភ្លើងកុំភ្លេច subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា